ជាសួស្តីបងប្អូនបាទស្វាគមន៍មកកម្មវិធីអូមកខ្ញុំបាទម៉ាក់ស្ជាតបាទថ្ងៃនេះខ្ញុំបាទចង់លើកឡើងអំពីសោតសុខីបន្តិចបាទដែលគាត់ពីសប្តាហ៍កន្លងនេះគឺបានជាប់ឈ្នះកីឡាករតាលំដាប់ដែលធ្លាប់ប្រកួតអន្តរជាតិដែរហ្នឹងគឺ57រហូតដល់ចំនួន4នាក់ហើយគាត់ក្រងបាទបានពានរង្វាន់បាទចំនួន2បាទក្នុងការប្រកួតលក្ខណៈម៉ារ៉ាតុននៅបាយយ័នហើយនឹងនៅតតកបាទអញ្ចឹងខ្ញុំបញ្ជាក់បន្តិចបាទកាលនៅបាយយ័នគាត់ទៅជំនួសគេអាចនោះឧទរិតដែលគាត់មានបញ្ហាសុខភាពអញ្ចឹងគឺគាត់បានឈ្នះជុំទី1ឈ្នះយន្តពិសីបាទវគ្គផ្លាច់ព្រាត់គាត់ឈ្នះហុងស្វាន់ចាន់សិទ្ធីអញ្ចឹងគឺគាត់ទទួលបានពានបាទម៉ារ៉ាតុននៅបាយយ័នបាទហើយនៅអាទិត្យនេះបាទចុងក្រោយនេះបាទគឺគាត់ប្រកួតនៅតតកបាទជុំទី1គឺគាត់ឈ្នះនងសាវបាទជុំផ្លាច់ព្រាត់គាត់ឈ្នះខេមចាន់មកពី9-11ដែរបាទ9-11ដូចហុងស្វាន់ចាន់សិទ្ធីដែរអញ្ចឹងបាទ4ប្រកួតនេះគឺគាត់ធ្វើបានអស់មែនតើហើយគាត់ឈ្នះស្តីកីឡាករដែលធ្លាប់ប្រកួតអន្តរជាតិទៀតផងហើយតាសូតសគីមបានធ្លាប់ប្រកួតអន្តរជាតិតែអត់ហើយបច្ចុប្បន្នគឺគាត់ស័ក្តិសមក្នុងការប្រកួតលក្ខណៈអន្តរជាតិហើយនៅបាទអញ្ចឹងបាទទាំងយន់ពិសីទាំងហុងសវណ្ណចាន់ទីខេមចាន់អេនរតកនងសាវស្តីធ្លាប់ប្រកួតអន្តរជាតិហើយសូតសគីមយកឈ្នះទាំងអស់បាទអញ្ចឹងបាទសុខសុខគាត់ធ្លាប់ប្រកួតអន្តរជាតិចំនួន2ដងហើយបាទនៅតតកនេះដែលគេផ្ដល់ឱកាសឲ្យហើយ2ដងរបស់គាត់គឺឈ្នះតែ2ដងទៀតបាទហើយអញ្ចឹងមករយៈចុងក្រោយនេះមកគឺគាត់ប្រកួតដែរចាញ់ទេទាំងប្រកួតលក្ខណៈបោះឆោតមួយចាត់សីហាទាំងស្មើជាមួយនឹងឡុងអាឆោតបាទទាំងការប្រកួតផ្សេងផ្សេងគឺគាត់អាចចាញ់ដែរបាទសម្រាប់ការប្រកួតរបស់សុខសុខនេះខ្ញុំមិនឃើញថាគាត់ជាកីឡាករមួយដែលថាវាយយកបន្ទុះវាយមិនទុះហើយគាត់វាយអត់ទៅវាយមើលទៅដូចអត់ទៅអត់ទៅពិបាកបាទអត់ទៅពិបាកបាទអត់ទៅពិបាកហើយអត់ទៅជាប្រឹងអីណាស់ណាពេកគឺគាត់វាយមកល្មមនឹងមកគាត់បាទអញ្ចឹងការវាយយកបន្ទុះរបស់គាត់គឺមានឱកាសក្នុងការឈ្នះច្រើនដោយការជំនន់យេនីណាកូវីដអញ្ចឹងបាទការជំនន់យេនីណាកូវីដតែគឺគាត់វាយជាមួយដៃគូគឺគាត់អត់ពិបាកបាទគឺគាត់វាយមកគឺគាត់ស្រួលស្រួលក្នុងការយកបន្ទុះបាទក្នុងការយកបន្ទុះបាទអញ្ចឹងសុខសុខឹមស្តីងនឹងដែរបាទវាយម៉ារ៉ាតុន3ទឹកគឺគាត់ងាយនៅក្នុងការឈ្នះបន្ទុះមែនតើបាទអញ្ចឹងបានធ្វើឲ្យពានរង្វាន់2ចុងក្រោយនេះគឺគាត់ទទួលបានឈ្នះខ្លាំងខ្លាំងណាស់បើវាយ5ទឹកគាត់អាចនឹងចាំបេះគេបន្តិចបាទដោយសារតែគាត់ស្ទើរកម្លាំងអញ្ចឹងបើគាត់បុកហាត់ឲ្យខ្លាំងតិចទៀតហើយគាត់វាយឲ្យរឿងការជាងនឹងតិចទៀតបាទហ្នឹងគឺគាត់លេងអន្តរជាតិបានហើយបាទគាត់លេងនៅអន្តរជាតិបានបច្ចុប្បន្នគាត់លេងបានដែរបាទគាត់លេងបានលើឬក៏អាចថាគាត់វាយមួយខ្មៅគាត់មិនសូវកាច់គាត់មិនសូវបុកគាត់មិនសូវថាវាយជក់ចិត្តចំណឹងទីទៀតបាទព្រោះថាវាយលក្ខណៈម៉ារ៉ាតុនគឺគាត់ធ្វើបានល្អគឺភាគច្រើនគាត់វាយយប់ទូដោយសារតែគាត់ភាគច្រើនគឺគាត់ចាំគេវាយគាត់មុនបាទចាំគេវាយមកបាទគាត់សងទៅវិញបាទសងទៅវិញបាទហើយរបៀបនៃការសងរបស់គាត់គឺគាត់អត់ចេះតែវាយចោលទេបាទអត់ចេះសបាយចោលគឺគាត់ចេញមួយគឺបានបន្ទុបាទចំខូដៅជាពិសេសគាត់ចេញតំដាប់ដៃហើយនឹងទាត់បាទគាត់អត់សូវចេះលេងចូលអោបចូលគាត់អត់សូវចេះចូលឲ្យគេវាយទេបាទអត់សូវចេះចូលឲ្យគេវាយនេះដែរគឺគាត់ឈរវាយធម្មតាឬក៏ថយតិចតួចតែពេលដែលគេវាយគាត់មកខុសគាត់គេចគាត់សងទៅវិញវាយខុសគាត់សងទៅវិញបាទវាយក្បាច់ដូចយេនីណាចំនួនកូវីដអញ្ចឹងបាទគឺគីឡូ63ខ្លះគឺពិបាកក្នុងការឈ្នះគាត់ដោយសារតែគាត់ចេះរបៀបនៃការវាយយកបន្ទុះបាទជាពិសេសគឺការទាត់កាត់ហ្នឹងបាទការគាត់ទាត់កាត់កាត់ធាក់ហើយនឹងការបាទប្រើកម្លាំងដៃបាទទីមួយគឺគាត់អត់ចេះចូលប្រដាប់នេះប្រដាឲ្យគេវាយបានមុននេះបាទគឺគាត់ចាំវាយគេមុនអញ្ចឹងគាត់ធ្លាប់វាយអន្តរជាតិចំនួន2ដងឯនៅតតកបាទអញ្ចឹងបើគាត់ចង់ខ្លាំងយ៉ាងនេះទៀតគឺគាត់វាយអន្តរជាតិគឺគាត់បុកឲ្យហាត់ឲ្យខ្លាំងហើយគាត់លេងកាយមួយទៀតបាទគាត់លេងកាយមួយទៀតនិយាយនោះគឺគាត់លេងអពុទ្ធមួយដែលដួលដៃគូឲ្យសម្លាប់បាទឲ្យដួលដៃគូឲ្យសម្លាប់អាហ្នឹងទីសាគាត់កើតឡើងហើយបាទអញ្ចឹងគឺក្បាច់គាត់ល្អហើយបាទកុំវាយត្រឹមតែយកបន្ទុះបាទបាយតបយុទ្ធគឺធម្មតាគឺគាត់វាយអញ្ចឹងល្អហើយប៉ុន្តែចង់ស្គាល់ចង់បានទីសាពួកបច្ចុប្បន្នគេចង់បានកីឡាករដែលជក់ចិត្តបុកអីចឹងបាទអញ្ចឹងគឺគុណវិបនៃការវាយយកបន្ទុះរបស់គាត់ល្អហើយបាទអញ្ចឹងគាត់បុកឲ្យនឹងរឹងចឹងតិចបាទរឹងចឹងតិចសួរគាត់ខ្លាំងតិចបាទហើយវាយបោះទេឲ្យលោកគាត់កាចចឹងបាទព្រោះថាវាយតក៏ពីប្រកួតអន្តរជាតិដូចគាត់ឈ្នះបន្ទុះមួយហើយនឹងឈ្នះសន្លប់មួយដែរចុះគាត់បុកឲ្យកាចតិចបាទបុកឲ្យកាចតិចសម្រាប់ការប្រកួតអន្តរជាតិហ្នឹងអញ្ចឹងគឺបាទរយៈនេះ57គឺគាត់ស៊ីបានច្រើនបាទស៊ីបានច្រើនទោះបីជាគាត់មិនទាន់ឡើងដល់កម្រិតណាប៉ុន្តែគាត់អាចវាយអន្តរជាតិបានហើយបាទអញ្ចឹងសង្ឃឹមថាប៉ុស្តិ៍ផ្សេងៗនឹងផ្ដល់ឱកាសគាត់ហើយសង្ឃឹមថាគាត់អភិវឌ្ឍខ្លួនបន្ថែមទៀតបាទគឺយើងផ្ដាច់បានតបផ្ដាច់
bà chẳng cứ gặp quân mà tốn thầm đa thì cứ quật bao giờ tụ trong và qua đây bà cứ quật và chạy cái tên là không cả cho vay nó cả cặp vay bà cứ quật vay giờ vay xuống xuống bà vay xuống xuống ở bạn được luôn này bà cứ gặp quân bà quật thì chắc chỉ là vật tụ hay có ăn miếng bay ăn miếng sơn la bây giờ và phía chắc cứ quật vay xuống xuống như vật tụ chẳng bà tự quật chạy cái tên quật ở chẳng bà có miếng là một cuộc sống này tiếp tục là miền cảm của bạn đã chết mà ok bạn đi ca dù khi bậc trong sản phẩm sốt khi bà bôn bơ mà cầu xấu bà bôn sốt bún thi mà sốt kê vân sốt bì xà bà ở con bà có thua ấy là có ở chia sẻ xong cho tập biệt.